ជម្រាបសួរបងប្អូនទាំងអស់គ្នាចាប់ថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបធ្វើឆៅគួយឬក៏ចាហួយខ្មៅហើយសម្រាប់វិធីធ្វើគឺអត់ពិបាកធ្វើទេបងប្អូនចាហើយចាហួយនេះគឺយើងអាចញ៉ាំស្រូបជាមួយនឹងទឹកខ្ទិះឬក៏ទឹកដោះគោក៏បានដែរឬក៏ធ្វើជាថប់ភីងផ្សេងផ្សេងនៅលើភេសជ្ជៈក៏បានដូចគ្នាបងប្អូនចាហើយរសជាតិគឺថាឆ្ងាញ់មែនទែនចាហើយសម្រាប់វិធីធ្វើគឺអត់ពិបាកធ្វើទេយើងប្រើជាប្រភេទកញ្ចប់ឆៅគួយស្រាប់ស្រាប់អញ្ចឹងបងប្អូនចាហើយខ្ញុំប្រើថ្ងៃនេះគឺមានទម្ងន់តែកន្លះខាំទេបងប្អូនមកកញ្ចប់ហ្នឹងចាហើយមានការណែនាំនៅខាងក្រៅចប់នឹងផងដែរអំពីការប្រើប្រាស់ដាក់ទឹកប្រមាណដាក់ស្ករដាក់អីឬក៏ធ្វើយ៉ាងណាអញ្ចឹងបងប្អូនចាអញ្ចឹងខ្ញុំបានត្រៀមឆ្នាំងខ្ទះហើយអញ្ចឹងចាឲ្យកាត់ម្សៅចាហួយនឹងចាដាក់នៅក្នុងឆ្នាំងខ្ទះនឹងតែម្ដងចាឥឡូវខ្ញុំកាត់កញ្ចប់ឆៅគួយនឹងចាឲ្យចាក់វាចូលទៅក្នុងឆ្នាំងខ្ទះអញ្ចឹងតែម្ដងបងប្អូនចាឲ្យបន្តមកខ្ញុំដាក់ស្ករសចំនួន1ខាំចា1ខាំនឹងគឺអត់សូវផ្អែមប្រមាណទេបងប្អូនរសជាតិវាគឺផ្អែមឡមឡមតិចតិចអញ្ចឹងចាឲ្យទឹកគឺគេបានណែនាំឲ្យដាក់1លីត្របងប្អូនមកកញ្ចប់នឹងគឺប្រើទឹក1លីត្រអញ្ចឹងខ្ញុំក៏ដាក់ទឹកស្អាតនឹង1លីត្រចាចាក់ម្ដងបន្តិចបន្តិចចាឲ្យយើងកូរអញ្ចឹងទៅណាចាឲ្យនៅពេលដែលម្សៅឆៅគួយនឹងវារៀងរលាយចាសពហើយយើងចាចាក់ទាំងអស់តែម្ដងទៅចាបន្តពីចាក់ទឹកចូលទៅទាំងអស់ហើយយើងត្រូវកូរវាឲ្យសព្វម្ដងទៀតបងប្អូនចាហើយបន្តពីកូរហើយគឺខ្ញុំបានត្រាំចាម្សៅឆៅគួយចានៅក្នុងទឹកហ្នឹងរយៈពេលចា5នាទីសិនដល់ពេលដែលត្រាំគ្រប់5នាទីហើយខ្ញុំបានកូរវាម្ដងទៀតចាហើយបន្តមកអាចលើកដាក់លើចក្រានបានហើយចាហើយអញ្ចឹងខ្ញុំបានចាបើកភ្លើងចក្រានហ្នឹងចាបើកភ្លើងមធ្យមបានណាចាហើយយើងលើកឆ្នាំងដាក់លើចក្រានហ្នឹងទៅចាហើយធ្វើការកូរម្សៅឆៅគួយហ្នឹងចាឲ្យវាឡើងខាប់មកចានៅពេលដែលកូរគឺវារៀងឡើងពពុះបងប្អូនប៉ុន្តែមិនអីទេចាយើងកូរកូរតើតែវាអស់ពពុះហ្នឹងណាចាពពុះហ្នឹងវានឹងបាត់ដោយឯងឯងចានៅពេលដែលកូរយូរបានបន្តិចហ្នឹងបងប្អូនចាអញ្ចឹងយើងបន្តកូរតើតែចាម្សៅឆៅគួយហ្នឹងវាឡើង smooth ឡើងចារលោងភ្លឺល្អចាលែងមានពពុះហ្នឹងទៀតណាចាហើយកូររៀងចាកូរដូចនំកូរអញ្ចឹងបងប្អូនចាកូររៀងយូរដែរចាហើយកូរតើតែម្សៅឆៅគួយហ្នឹងវារលាយបានល្អវាឡើងខាប់ហើយចាឡើងខ្មៅរលោបតែម្ដងណាចាឥឡូវខ្ញុំក៏កូរវាអញ្ចឹងបងប្អូនចាឥឡូវវាឡើងខាប់ម្ដងបន្តិចម្ដងបន្តិចណាចាហើយឥឡូវខាប់បានប៉ុណ្ណេះហើយខ្ញុំបន្តកូរចាំមួយសន្ទុះទៀតចាកូរតើតែវាឡើងភ្លឺរលោងតែម្ដងវាលែងក្រើមក្រើមទៀតណាហើយលែងមានពពុះទៀតចឹងមានន័យថាចាំម្សៅឆៅគួយរបស់យើងនឹងចាក់បានហើយអាចចាយកចាក់ដាក់នៅលើថាសបានណាបងប្អូនចាហើយយើងត្រូវកូរឲ្យជាប់ដៃបងប្អូនចាបើមិនដូចនោះទេចាវាកកនៅដុំដុំចានៅបាតឆ្នាំងចាឥឡូវខ្ញុំយកមកចាក់ដាក់ថាសចាឲ្យតម្រាំបានចាក់វាចារៀងយូរបន្តិចបងប្អូនអញ្ចឹងទៅធ្វើឲ្យចាចាហួយនឹងចាវាអត់សូវ smooth បានល្អទេអញ្ចឹងយើងអត់យកអីទៅឆ្កឹះទៅចាក់វាទេបងប្អូនចាយើងទុកអញ្ចឹងហើយគ្រាន់តែផ្នែកខាងលើនឹងវាអត់បានភ្លឺរលោងល្អអញ្ចឹងណាចាអញ្ចឹងយើងចាទុកវាឲ្យត្រជាក់ចានៅពេលដែលម្សៅចាគួយនឹងចាវារៀងចុះត្រជាក់ល្អហើយយើងអាចយកមកកាត់ជាដុំដុំបានដែរបងប្អូនចាអញ្ចឹងចារបៀបធ្វើឆៅគួយគឺចាកន្លែងនេះឯងគឺត្រង់កូរវាឲ្យបានល្អបងប្អូនចាហើយម្សៅឆៅគួយហ្នឹងគឺយើងអាចយកវាមកស្រូបញ៉ាំជាមួយទឹកខ្ទិះទឹកស្ករក៏បានឬក៏ទឹកដោះគោក៏បានដែរបងប្អូនចាហើយយើងចាញ៉ាំអាចដាក់ទឹកកកលើហ្នឹងក៏បានដែរតែខ្ញុំឲ្យមានទឹកកកចាញ៉ាំស្រូបតែទឹកដោះគោចាលាយស្ករសហ្នឹងចាយកវាមកញ៉ាំបានហើយចាអញ្ចឹងសម្រាប់វិធីធ្វើថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចាបើបងប្អូនចង់សាកល្បងធ្វើអីចាអាចធ្វើញ៉ាំបានណាឃើញថាអត់ពិបាកធ្វើទេចាអញ្ចឹងសម្រាប់វីដេអូនេះក៏ទីបញ្ចប់ហើយដែរចាខ្ញុំសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះចាអរគុណជម្រាបលាចាជួបគ្នាវីដេអូក្រោយៗទៀត